សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបងសំណែនាំទូស្ពងសុខភាពចាទូស្ពងសុខភាពនេះមិនសម្រាប់ថាស្ពងសម្រាប់សុខភាពឬក៏សម្រាប់ស្ត្រីដែលគាត់កូនខ្ចីហើយសម្រាប់ឲ្យសាច់ស្អាតបានទាំងអស់និយាយទៅតាក់ទងទៅលើសុខភាពហើយនឹងតាក់ទងទៅលើស្ត្រីសម្រាប់កូនហើយធ្វើឲ្យសាច់របស់គាត់ហ្នឹងភ្លឺស្រស់ស្អាតណាអញ្ចឹងសម្រាប់សរសៃខ្ចីសុខភាពបានទាំងអស់សម្រាប់វ័យគឺបានពីវ័យក្មេងរហូតដល់មនុស្សចាស់អញ្ចឹងទូស្ពងហ្នឹងគឺមាន3ខ្នាតហ្នឹង size S M L ចំពោះ size L នេះគឺយើងឈរមួយចំហខ្លួនអញ្ចឹងចំពោះទូនេះគឺមានសាច់ពីរជាន់សាច់ពីរជាន់ហ្នឹងគឺខាងក្រៅនេះគឺសាច់វាទន់ smooth ណាហើយខាងខាងក្នុងនេះសាច់វារបៀបដូចកៅស៊ូអញ្ចឹងតែវាទន់ដូចគ្នាអញ្ចឹងវាមាននិយាយទៅ3ជាន់នៅខាងក្នុងវាមានអារបៀបដូចសលៃនៅខាងក្នុងមួយជាន់ទៀតណាអញ្ចឹងវាមាន3ជាន់នេះអញ្ចឹងយើងមើលអានេះសាច់ខាងក្រៅអានេះសាច់ខាងក្នុងអញ្ចឹងពេលដែលយើងរូតចិត្តទៅគឺវាហប់ល្អនិយាយទៅគ្រាន់តែបងចូលប៉ុណ្ណឹងគឺហូរញើសបាត់ហើយអញ្ចឹងតម្រាំយើងចូលដាក់ស្ពងថែមទៀតវារឹតតែធ្វើឲ្យក្តៅងុំតែម្ដងណាហើយចំពោះឈុត size L នេះវិញគឺឆ្នាំងរបស់វាគឺចំណុះ4លីត្រចាចំណុះ4លីត្រគឺវាមានសម្ភារៈដូចនៅក្នុងឈុតនេះអញ្ចឹងដែលដែលបងដាក់នៅនៅពីមុខនេះអានេះឈុត size L ចាឈុត size L ចំពោះតម្លៃវិញបើសិនជាចង់តាក់តងចូលក្នុង page ប្រាប់ពីតម្លៃសម្រាប់ទូ S M L អញ្ចឹងមានតម្លៃនៅក្នុង page រាល់បងប្អូនដែលតាក់ទងចង់បានអាច chat ចូល page បានចា។